半醒，我方知這樣寒冷。何謂愛？無非凄風苦雨間，流着血，紅着眼，就算多轉幾個彎，明日縱酒醒宿醉未散。尋常一對到頭來毫無樂趣，然而呼喊痛哭拉扯可是對，為何燒到猛火裏我都不介意伴隨，話我知這生醒了又再醉，問蒼天有幾多快活兒女。លែងខ្ញុំទៅចាប់ចូលមកកុំណាបាទចូលមកឲ្យលឿនឡើងលោកអ៊ំឲ្យឆាប់ឡើងទៅកុំចាំមកកុំចាំមកយ៉ាងម៉េចនាងគិតថាអាចសម្លាប់មនុស្សបានមែនទេនាងគិតថាសម្លាប់មនុស្សវាស្រួលណាស់មែនទេនាងសម្លាប់អស់ប្រមាណអ្នកហើយនាងដឹងដែរទេការដែលសម្លាប់មនុស្សត្រូវតែមើលឈាមវាហូរចេញមកដល់យឺតហូរចេញមករហូតដល់ប្រឡាក់ដៃទាំងសងខាងរបស់នាងក្រោយពីធ្លាប់សម្លាប់មនុស្សហើយដៃជើងនឹងមិនញាក់ទៀតទេនាងចាត់ការទៅសម្លាប់យើងទៅនាងមិនសម្លាប់យើងមិនបានទេបើមិនសម្លាប់យើងប្រកាសជាក្រាបទូលស្នំយូរថានាងចង់រត់ចេញពីរាជវាំងប្រឆាំងធ្វើបាបមនុស្សនាងមិនអាចស្លាប់ដោយងាយស្រួលបានទេពេលនេះនាងអស់ផ្លូវទៀតហើយស្ដាប់យើងឲ្យច្បាស់ទៅនាងត្រូវកំណត់មកឲ្យទាល់ច្រកហើយអាឈឿនាងមិនបានសម្លាប់ទេនាងបានសម្លាប់ទេអាឈឿនាងបានសម្លាប់ទេខ្ញុំសម្លាប់មនុស្សនាងស្ដាប់ខ្ញុំណាខ្ញុំជាអ្នកសម្លាប់នាងមិនពាក់ព័ន្ធនាងមិនទាន់សម្លាប់មនុស្សទេចាំខ្ញុំនេះហើយកុំទៅណាស្ងប់អារម្មណ៍ហើយស្ដាប់ខ្ញុំពេលនេះត្រឡប់ទៅសម្រាប់វិញហើយចាំទុកកុំឲ្យអ្នកណាដឹងថាទើបត្រឡប់ទៅហើយកុំឲ្យអ្នកណាដឹងថានាងចេញមករឿងនៅយប់នេះទុកថាមិនដែលកើតឡើងហើយមិនដែលជួបខ្ញុំនាងមិនបានមកទីនេះនាងមិនបានសម្លាប់មនុស្សទេដឹងនៅ
ពិធីបុណ្យសែនខ្មោចត្រៀមដល់ណាហើយក ងបានប្រាប់តែផ្នែករៀបចំឲ្យឆាប់ត្រៀមពិធីនៅយប់នោះហើយគ្រប់គ្នាក្នុងវាំងក៏ធ្វើគ្រឿងសែនកុំបារម្ភអីព្រះមេម្ចាស់កងធ្វើការដោយទំនួលខុសត្រូវ ទំនួលខុសត្រូវហ៎នេះជិតថ្ងៃត្រង់ហើយអ្នកនៅដំណាក់ចុងឈុយមិនទាន់ចូលមកថ្វាយព្រះពរឡលីយូរទៅកាន់តែផ្ដេសផ្ដាស់ហើយ ថ្វាយព្រះពរព្រះស្នំ ហេតុអីឡលីមិនទាន់ចូលគាល់ ទូព្រះស្នំវាងហ្វូស៊ូទើបរៀបការមកថាតាមរកកងតាំងពីព្រឹកហើយប៉ុន្តែរូបមិនទាន់ឃើញទេ ឡលីបាត់តាណាពាក់ព័ន្ធអីជាមួយនឹងពួកយើង ម៉ែណៃពាក់ព័ន្ធអីជាមួយពួកយើង ពាក់ព័ ទេ ន្ធអីជាមួយនឹងពួកយើងបែបនេះសង្ស័យថាចង់ចាប់កំហុសពួកយើងហើយ កងបាត់ខ្លួនណា អ្នកណាទៅដឹងនោះកូនចៅចំណិតតាមរកគេសពកន្លែងអស់ហើយមានដឹងទេសង្ស័យតែឡលីទៅលេងលបាយមិនទាន់មកវិញចេះតែនាំគ្នាឆោឡោទៅកើតដែរ អត់ទេណៃជិមជ្រកបានប្រាប់ថាគ្មានរបាយការណ៍គីចេញក្រៅទេមែនទេ ហើយយប់មិញឃើញគេទៅលោឡានៅទ្វារសង្អ៊ូរបស់ពួកយើងគ្រប់គ្នាក៏ដឹងដែរមិនមែនជារឿងប្លែកអីទេមែនហើយ ណៃ អាក្រក់មកពីខ្ញុំបើខ្ញុំដឹងច្បាប់ទម្លាប់ក៏មិនបំពេញលើកងដែរក៏មិនកើតរឿងដូចយំមិញធ្វើឲ្យគ្រប់គ្នាត្រូវលំបាកសុំទោសផងចុះ មិនពាក់ព័ន្ធនឹងឯងទេពួកចាប់គ្រាវមិនពេញចិត្តចេញចូលច្រកទ្វាររបស់យើងលើកនេះវាសន្សំរឿងពួកយើងច្រើនជាងមិនពាក់ព័ន្ធនឹងឯងទេកុំខ្លាចអីទុកចិត្តចោះវាមិនត្រឹមត្រូវទេយ៉ាងណាក៏ឯងធ្លាប់មានរឿងជាមួយនឹងគេមិនយូរទេពួកអាម៉ាត់នឹងមករករឿងឯងនិយាយអញ្ចឹងយប់មិញឯងបាត់តាណាទល់ភ្លឺមិនក៏មិនឃើញឯងអញ្ចឹងឬឯងធ្វើឲ្យកងបាត់ខ្លួនទៅសង្ស័យឯងហ្នឹងហើយ សង្ស័យឯង មែនយប់មិញខ្ញុំនឹងបងធំនៅជាមួយគ្នាទល់ភ្លឺដើរមើលបរិវេណជុំវិញកំផែងតែក្រោយពីដូរវេនហើយខ្ញុំជាមួយបងធំក៏គេងលក់នៅកំផែងតែម្ដងទៅពិតមែនអីពិតនឹងហើយកុហកធ្វើអីសំណាងហើយដែលខ្ញុំមកជួយតាន់ពេលមិនអញ្ចឹងទេបងច្បាស់ជាពិបាកហើយកងបាត់ខ្លួនទៅមួយទាំងមូលបើសិនជាគ្មានអ្វីកើតឡើងទេបងក៏ត្រូវប៉ះពាល់ជាមួយនឹងគេដែរណែសួរតាមត្រង់ចុះបងក្រោយពីដូរវេនបាត់តាណាទៅបង្គន់ក៏ហក់ទេដឹងយប់មិញខ្ញុំលក់តាំងពីក្បាលប្រលប់ភ្ញាក់ឡើងកណ្ដាលអាត្រៀតបងទៅបង្គន់ឡើងពីយាមជួអីក៏ជួម្លេះ ហូបអាហារមិនល្អធ្វើឲ្យរាគឈឺពោះ បងពលអាហារមែនទេអញ្ចឹងតើទៅព្រឹកនេះមើលទៅដូចជាគ្មានកម្លាំងកំហែងសោះណែបើបងប្រាប់គេថារៀងគ្មាននរណាគេជឿបងទេណែអញ្ចឹងចុះបងប្រាប់ថានៅជាមួយខ្ញុំទល់ភ្លឺដើម្បីកុំឲ្យពិបាក មេកានេះដល់វគ្គចុងក្រោយហើយធ្វើម៉េចទៀតទៅ ដល់កណាត់ថ្មីទៅ អារម្មណ៍មិននៅជាប់ខ្លួនគិតពីរឿងកងហ៎ និយាយទៅមិនឃើញមុខកង2ថ្ងៃហើយសង្ស័យគាត់ឈឺទេដឹងឆាគាត់មិនកើតអីទេឮថាគាត់លួចចេញពីវាំងសង្ស័យកិច្ចពីការងារឈីឡាន់នាំគ្នាមកទាំងព្រឹកមិនបាននាំម្ចាស់តូចទៅដំណាក់យ៉ុងសូទេអី ឮថាស្នំយូចង់ស៊ើបរឿងកងគ្មានអារម្មណ៍គយគុណផ្កាទេ ហើយបានដំណឹងកងដែរទេ បាយឆាន់ប្រាប់ថាសួរមនុស្សក្នុងវាំងហើយគ្មានអ្នកណាដឹងទេ វីវ៉ហើយ ជឿឡានម្ចាស់តូចនៅច្រើនអ្នកស្រែកធ្វើអីទៅ គឺតាមពេលខ្ញុំនឹងម្ចាស់តូចអ៊ីងមកវិញផ្លិចឆ្លោះមើលទឹក ថាម៉េចមិនបានឆ្លោះមើលទឹកទេស្លាប់ហើយធ្វើមិនទៅលឹកនេះ ឆាប់ទៅឆ្លោះទៅ ចា មិនក៏ធ្វើអញ្ចឹង មិនដែរអ៊ីងមានអត់ មើលច្បាស់ទៅ មើលច្បាស់ទៅ មើល សំ ទៅ ណាងល្អហើយដែលគ្មានខ្មោចតាមមកក៏ល្អដែរ ហើយកុំបោកខ្លួនឯងអីនិយាយអញ្ចឹងមិនត្រូវទេបានមិនជឿកុំបំពេញមកយ៉ាងទៀតក្នុងវាំងមានមន្តអាគមនេះចិត្តដល់ថ្ងៃសានខ្មោចហើយទ្វារនរកបើកហើយនឹងមានព្រលឹងខ្មោចចេញមកបើសិនជាមិនប្រយ័ត្នមានព្រលឹងខ្មោចមកតាមវាមិនល្អនោះទេ មែនហើយក្នុងវាំងផ្ដល់ភាពសំខាន់ឲ្យរឿងនេះណាត្រូវតែឆ្លោះមើលឲ្យច្បាស់ថាមានអ្វីដើរតាមយើងទេពេលដើរកុំឲ្យងាកក្រោយទោះរបស់បាត់ក៏ហាមរត់ដែរ ពួកនាងឈប់និយាយទៅរឿងអបិយជំនឿធ្វើឲ្យម្ចាស់តូចភ័យខ្លាចហើយឆាប់ទៅធ្វើការទៅចាមេកា សិលេងជឿសូមគោរពម្ចាស់តូច កងមានអីមែនទេទៅត្រូវមករកពួកយើងឬស្នំយូឲ្យខ្ញុំចូលគាល់ ដែលព្រះស្នំឲ្យចូលគាល់គឺអានឈិនទៅវិញទេ របស់នេះព្រះស្នំប្រទានឲ្យនាង ហេ
អីមុខស្លេកយ៉ាងនេះខ្លាចណាស់ហ៎នេះមិនមែនកណាត់ប្រទៀនស្លាប់ទេតែគឺជាកាដូរៀបការហេតុអីមិនសប្បាយចិត្តអូនាងប្រហែលបារម្ភថាច្រើនថ្ងៃនេះមិនឃើញកងកងខ្លាចថ្ងៃក្រោយប្តីមិននៅគ្មានអ្នកណានៅជាមួយមែនទេព្រះស្នំរយៈពេលដែលខ្ញុំម្ចាស់នៅក្នុងវាំងធ្វើការដោយភាពស្មោះត្រង់មិនដែលគិតពីខ្លួនឯងនោះទេម្ចាស់ទុកអ្នកបម្រើក៏ទុកម្ចាស់សុកអ្នកបម្រើក៏សុកទាំងអស់នេះសង្ឃឹមថាថ្ងៃក្រោយនឹងបានទៅផ្ទះរស់នៅជួបជុំជាមួយគ្រួសារដូចមនុស្សទូទៅខ្ញុំម្ចាស់មិនអាចចែករំលែកទុកពីព្រះស្នំបានហើយមិនអាចនៅបម្រើព្រះស្នំបានខ្ញុំម្ចាស់ធ្លាប់ទូលព្រះស្នំហើយទុកជីវិតឲ្យខ្ញុំម្ចាស់ផងបើនាងមិនបានពាក់ព័ន្ធរឿងនេះយើងអាចជួយដល់នាងបានប៉ុន្តែនាងធ្លាប់ជួយពួកឈីវ៉ាន់ធានណាយើងសុទ្ធតែដឹងច្បាស់ក្នុងចិនពេលឈានជើងចូលមកនាងមិនអាចឈានជើងចេញទៅវិញទេយើងចង់ប្រាប់នាងថាទោះជាគ្មានឡលីយើងក៏រើសកងកងផ្សេងធ្វើប្តីនាងបានដែរតែមានគុណសម្បត្តិប្រហែលឡលីឬអន់យើងធានាមិនបានទេចាំសម្ដីយើងនៅថ្ងៃនេះឲ្យបានល្អធ្វើខ្មោចធម្មធម្មពិតជាល្អណាស់នឹងបានស្រូបខ្មោចតូចៗចូលពោះឲ្យអស់ខ្មោចតូចមិនអាចប្រឆាំងបានខ្ញុំមិនចង់និយាយច្រើនខ្ញុំដឹងថានាងមិនចង់ខុបខិតជាមួយអ្នកណាបង្ហាញមុខមាត់ដែលស្នំយូរត្រូវការពិតមែនតែមនុស្សយើងមានកិត្តិយសតែត្រូវគិតដល់អនាគតខ្លួនឯងនាងមិនចង់ធ្វើបាបអ្នកណាតែកុំឲ្យអ្នកណាធ្វើបាបនាងឲ្យសោះមែនខ្ញុំមិនខុបខិតជាមួយហើយមិនចង់ធ្វើបាបអ្នកណាខ្ញុំចង់រក្សាកិត្តិយសទុកតែត្រូវធ្វើបាបអ្នកផ្សេងច្រើនជាងនេះទៀតកុំចឹងអីខ្ញុំជារបួសហើយបើនាងគិតថាខ្ញុំជាមិត្តខ្ញុំមិនខ្លាចពិបាកទេបងមិនយល់នោះទេខ្ញុំយល់ហើយគឺដូចខ្មោចធំមាត់ធំមានឫទ្ធិអំណាចលើទឹកដីខ្មោចប្រសើរជាងខ្មោចតូចទោះគេមានឫទ្ធិអំណាចប៉ុណ្ណាដែលធំជាងគេនៅមានយមទូតនិងយមបាលទោះបីជាខ្មោចតូចក៏មិនបណ្ដោយឲ្យគេញាប់ញីដែលស្នំយូរឲ្យនាងរៀបការត្រូវសូមរាជានុញ្ញាតពីព្រះមហេសីសិនជិតដល់ថ្ងៃសែនខ្មោចហើយព្រះមហេសីអាចមិនចង់ឲ្យមានពិធីមង្គលនៅពេលនេះខ្ញុំគិតថាគ្រប់យ៉ាង
ចាំព្រះអង្គនិងព្រះមហេសីទ្រង់យាងមកវិញសិនទៅចាំមិនបានទេថាយប់នឹងមានអ្នកណាខ្លះនឹង ខ្ញុំគ្រាន់តែទៅមើលតើ មិនបានថាឲ្យនាងទេសំដៅលើអ្នកចាត់ការ មែនហើយកងក៏មានចំណាយដែរ ស្លាប់ហើយកងមានចំណែកដែរ ស្លាប់ហើយ ស្លាប់ហើយ ណែ អូ គួរទេអីមិនចុះព្រលឹងតូចម្លេះកាងយើងមកនាំគ្នាធ្វើនាំគ្នាមិនធ្វើអី ពេលនេះគេល្បីថាទ្វារនរកបើកពេលសែនខ្មោចស្នំឈិនត្រឡប់មកសងសឹកអញ្ចឹងហើយបានជាកងបាត់ខ្លួនទៅ មែនហើយ ព្រលឹងខ្មៅសងសឹកអីពាក់ព័ន្ធអីនឹងកងបាត់ខ្លួន ថ្ងៃនោះកងមានចំណាយសម្រាប់ស្នំឈិនដែរ មិនក៏មកទម្លាក់លើខ្ញុំផ្ដេសផ្ដាស់បើអញ្ចឹងមែននៅថ្ងៃនោះមានច្រើនអ្នកស្នំជួយជាមួយប៉ាចានកណៃទីនោះដែរមិនក៏មិនឃើញពួកគាត់កាត់អីហាតែមែនដែរទេ មកពីស្នំយូមានបារមីទើបស្នំឈិនមិនហ៊ានធ្វើអីតែគេប្រហែលជាចាត់ការកងមុនក្រោយមកជាលោកនឹងមេការប៉ាវឆាន មែនហើយ ងប់ងល់អត់ប្រយោជន៍ អូយកងបើមិនជឿទេកុំបំពេញយើងលួចទៅសំពះគាត់ទៅល្អជាង មែនហើយលោកជាមួយមេការប៉ៅធានត្រូវទៅសំពះស្នំឈិន ប្រហែលអ្នកណាថាយើងត្រូវសំពះស្នំឈិនស្នំយូមានបញ្ហាហាមសំពះស្នំឈិនហើយហាមរំលឹកឈ្មោះដែរបាននៅហ៊ាននិយាយទៀតប្រយ័ត្នយើងប្រឡត់ស្បែកប្រលះសាច់ ហើយចុះមិនក៏មិនឆាប់ទៅធ្វើការទៅ ចា អីមកពីខាងក្រៅបានឆ្លោះទឹកហើយនៅ ដំណាក់សូចុងគឺមានអំណាចបារមីខ្មោចព្រាយបិសាចមិនហ៊ានចូលក្បែរទេឆ្លោះមើលក៏បានប្រាប់ឲ្យថាគ្នា ថ្ងៃនេះជាវេនលោកម្ចាស់ស៊ុនទាំងពីរមែនទេ ឈីកង ឈីកងសុំទោស ពេលនេះឈីកងគួរតែនៅក្រៅវាំងហើយខ្យល់អីបក់ផាត់លោកមកដល់ទីនេះ ខ្យល់ចូលទៅជាតិនឹងណាខ្ញុំឲ្យចំណៃពួកបាក់សីឲ្យដល់ភ្លេចខ្លួនភ្លេចបិទទ្វារវាំងទើបត្រូវគេសម្រាកនៅក្នុងវាំងនេះតែម្ដងទៅ ចិញ្ចឹមបាក់សីកងចិញ្ចឹមបាក់សីតាំងពីពេលណាមក កាលនោះលោកម្ចាស់ស៊ុនជាមួយខ្ញុំកាលពួកយើងនៅកំឡោះលោកម្ចាស់ហឺសិនបានបដៅថាកុំបួកជាមួយអ្វីរហូតដល់ខូចការងារចាំបានទេពេលនេះអាយុច្រើនហើយទើបចង់ធ្វើអ្វីឲ្យវាសប្បាយចិត្តបន្តិចនឹងណា ខ្ញុំកើតមកត្រូវធ្វើការធ្ងន់មិនសប្បាយដូចជាកងទេខ្ញុំត្រូវមើលរបាយការណ៍សិនខ្ញុំទៅសិនហើយ អញ្ជើញតាមស្រួលហើយពុកលោកស្មោះត្រង់ជាមួយលោកម្ចាស់ណា គាត់បានទៅបាត់ហើយកងមានអ្វីក៏ឆាប់និយាយតាមត្រង់មកល្អជាង លោកម្ចាស់ស៊ុនយល់ចិត្តខ្ញុំយ៉ាងនេះទើបត្រូវគ្នាបានល្អគឺខ្ញុំមានសម្បត្តិមួយច្បាប់ពឹងលោកម្ចាស់ជួយយកឲ្យឈុនផងគ្រាន់តែសម្បត្តិធម្មតាប្រហែលជាមិនលើសសមត្ថភាពលោកទេយ៉ាងណាខ្ញុំនិងឪពុកលោកក៏ជិតដិតនឹងគ្នាដែរទំនាក់ទំនងល្អប្រហែលជាគ្មានបញ្ហាអីទេណោះ ម្ចាស់តូចឲ្យឈុនមិនចម្រើនអាហារប្រាប់ផ្ទះបាយឲ្យធ្វើស៊ុបមាន់ឲ្យគេហូបទៅគឺបានហើយ ចា លោកប្រហែលឃើញអាហារលើតុសោច្រើនតែគាត់ថាខ្ញុំមិនចម្រើនអាហារបានលោកបារម្ភខ្ញុំនេះជាសណ្ដានចិត្តតិចតួចហូបទៅ ឈីកងផ្ញើសម្បត្តិមកតាមខ្ញុំឲ្យជុកមកឲ្យ ព្រោះខ្ញុំមិនសនឹកជួបពុកធွာមិនចឹងក៏មិនពិបាកលោកដែរខ្ញុំសុំទៅផង ខ្ញុំមិនដឹងថាឈីកងចង់ឲ្យម្ចាស់តូចធ្វើអ្វីឡើយតែឡើងភ្នំញឹកញាប់ថ្ងៃណាមួយនឹងត្រូវជប់ខ្លាមិនមែនសំណាងរហូតឡើយ អរគុណដែលបារម្ភលោកក៏បារម្ភអីខ្ញុំនឹងប្រុងប្រយ័ត្ន
សូមគ្រូម្ចាស់តូចអ៊ីអ៊ី ម្ចាស់តូចអ៊ីអ៊ីងអរគុណហើយលោកម្ចាស់សុនមកមើលអាការៈអូនអើយឈុនមែនទេលោកម្ចាស់សុនពិតជាយកចិត្តទុកដាក់មែន យកចិត្តទុកដាក់អ្នកណាអាចស៊ូជាមួយម្ចាស់តូចបានស្នំយូចូលចិត្តផ្កា100ស្រទាប់មិនសង្ស័យទេផ្កាទាំងអស់នេះគឺជួយទៅថ្វាយស្នំយូ យ៉ាងម៉េចមិនសប្បាយចិត្តទេ ហេតុអីម្ចាស់តូចនិយាយបែបនេះ អត់ទេស្នំយូជាមនុស្សមានបុណ្យវាសនាច្បាស់ណាស់ខ្ញុំត្រូវត្រេកអរនឹងបុណ្យវាសនាតែខ្ញុំខ្លាចមនុស្សគ្មានវាសនាមានចិត្តច្រណែន ក្នុងខ្សែភ្នែកស្នំយូខ្ញុំគ្រាន់តែជាពេទ្យធម្មតាមិនមានបនអីទេបើប្រៀបជាមួយម្ចាស់តូចឃ្លាតឆ្ងាយពីគ្នាខ្លាំងណាស់ យ៉ាងម៉េចគិតយ៉ាងម៉េចបានព្រមដាក់ខ្លួន មនុស្សត្រូវចេះដាក់ខ្លួនថ្ងៃនេះបានជួបម្ចាស់តូចធ្វើឲ្យនឹកឃើញហេតុផលចំណុចនេះ បានន័យថាម៉េចថាខ្ញុំមិនចេះប្រមាណខ្លួនទេ ស្នំយូធ្វើអ្វីគឺចង់បានផលតបស្នងតែបើថ្ងៃណាអស់ប្រយោជន៍ចំពោះស្នំយូនោះខ្ញុំសូមដាស់តឿនដោយបំណងល្អទៅចុះចិត្តជ្រួលបន្តិចថ្ងៃក្រោយគឺត្រូវតែលំបាកចែកជាមិនខាន លោកគិតថាស្នំធម្មតាបានគយគុណផ្កាជាមួយស្នំយូរាល់ថ្ងៃមែនទេក្នុងខ្សែភ្នែកស្នំយូខ្ញុំមានតម្លៃឬអត់ខ្ញុំដឹងខ្លួនច្បាស់ណាស់ ព្រះអង្គនឹងជើងមកវិញនៅថ្ងៃខាងស្អែកនេះស្នំយូប្រហែលជាគ្មានពេលភ្លឺតភ្លឿនជាមួយនឹងផ្កាទាំងអស់នេះឡើយ យាងមកវិញខានស្អែកទេ ប្រហែលថ្ងៃនេះស្នំយូមិនបានប្រាប់ម្ចាស់តូចទេគិតថាម្ចាស់តូចត្រូវពិចារណាខ្លួនឯងខ្លះហើយលៀសសិនឲ្យម្ចាស់តូច អាន់ឈីន អូគោរពម្ចាស់តូចអ៊ីអ៊ីងម្ចាស់តូចអ៊ីអ៊ីងមានអ្វីជាមួយខ្ញុំ អត់ទេគឺថ្ងៃនេះមិនឃើញនាងនៅដំណាក់ចុងឆុយទៀងឡាន់ប្រាប់ថានាងមិនសូវស្រួលខ្លួនទើបខ្ញុំមកមើលនាងមិនអីទេហ៎ ទៀងឡានមកច្រើនមែនព្រឹកនេះខ្ញុំឈឺក្បាលតិចតួចចិត្តដល់ថ្ងៃសែនខ្មោចហើយធ្វើការមិនតាន់រួចតែគិតថាចង់ធ្វើឲ្យរួច អញ្ចឹងចាំខ្ញុំជួយធ្វើមក កុំអីម្ចាស់តូចបាត់ក្តារសែនមិនសូវជាមង្គលទេការងារទាំងនេះទុកឲ្យអ្នកបម្រើធ្វើល្អជាង បើអញ្ចឹងខ្ញុំអង្គុយកំដរអង្គុយទៅមិនអីទេបាត់ទៅ អាន់ឈីននាងបំពេញលើស្នំយូឬអត់ ហេតុអីក៏សួរដូច្នេះ បាននាងមិនបំពេញលើគាត់ហេតុអីគាត់យករបស់នាងទៅ យករបស់ខ្ញុំអី ស្នាមញញឹមរាល់លើកពេលនាងចូលកស្នាមយូមកវិញមិនដែលមានស្នាមញញឹមកុំគិតថាខ្ញុំត្រូវគេធ្វើបាបញឹកញាប់ព្រោះតែខ្ញុំល្ងងណាខ្ញុំក៏ចេះមើលទឹកមុខមនុស្សប្រាប់ថារស់នៅជាមួយអាម៉ាតជាប្រពៃណីប៉ុន្តែមនុស្សស្រីរៀបការនឹងអាម៉ាតគ្រប់គ្នាក៏ដឹងថាមិនមែនជារឿងល្អលើកនេះស្នាមយូឲ្យរៀបការជាការដាក់ទោសតាមមែនទេ ម្ចាស់តូចអ៊ីអ៊ីងគិតច្រើនពេកហើយ មានអ្វីអាចប្រាប់ខ្ញុំបានណាពេលនាងស្នំយូចូលចិត្តខ្ញុំបាននាងបំពេញលើគាត់ចាំខ្ញុំជួយនិយាយឲ្យក ុំដាច់ខាតខ្ញុំមិនបានបំពេញលើព្រះស្នំម្ចាស់តូចមិនបាច់បារម្ភជួសខ្ញុំ បាននាងមិនបំពេញលើគាត់បែបនេះព្រះស្នំប្រហែលជាឲ្យនាងធ្វើអ្វីតែនាងធ្វើមិនបានពិតឬអត់គាត់ឲ្យនាងធ្វើអ្វីខ្ញុំអាចជួយនាងបានទេ អរគុណម្ចាស់តូចដែលបារម្ភមានច្រើនយ៉ាងយើងត្រូវការដោយខ្លួនឯងអ្នកផ្សេងជួយមិនបានទេការរស់នៅក្នុងវាំងយល់ល្អកុំឈឺឆ្អាស់រឿងគេដឹងរឿងច្រើនពេកកាន់តែមានបញ្ហាច្រើន ខ្ញុំមានអារម្មណ៍ថានាងមានបញ្ហាច្រើនណាស់ហើយវាជារឿងអ្វីទៅ ម្ចាស់តូចអ៊ីអ៊ីងខ្ញុំមិនដឹងថាគួរនិយាយយ៉ាងម៉េច ណាស់ហើយចុះខ្ញុំដឹងថាពេលនាងខ្ញុំគ្មានអំណាចវាសនាតែបើថ្ងៃក្រោយនាងលំបាកកុំភ្លេចឲ្យខ្ញុំជួយណាទោះជួយមិនបានអញ្ចឹងហោចណាស់ក៏ខ្ញុំទទួលស្ដាប់ឲ្យនាងរំសាយទុំរំសាយចេញមកធ្វើឲ្យសប្បាយចិត្តឡើងនេះខ្ញុំឲ្យជាមិត្តត្រូវស្មោះត្រង់នឹងគ្នា ហ
ហេតុអីមានឈ្មោះស្នំឈិនដែរ នាងដឹងទេគ្រឿងសែនខ្មោចមិនមែនសែនឲ្យមនុស្សធម្មតាមិនមែនពញាតវង្សក៏ជាមន្ត្រីធំហើយម្នាក់ត្រូវត្រៀមរបស់សែនតាមឈ្មោះទាំងនេះតែនាងវង្វេងឲ្យដាក់ឈ្មោះនេះចូលទៅជាមួយដែរ ព្រះស្នំខ្ញុំម្ចាស់មិនដឹងទេប្រហែលជាមានអ្នកលួចសរសេរឈ្មោះចូលទៅខ្ញុំម្ចាស់នៅស៊ើបរកការពិតហើយនឹងដាក់ទោសឲ្យស័ក្តិសមប្រមែម្ចាស់ លលីមិននៅឲ្យនាងធ្វើការតូចតាចនាងក៏ធ្វើឲ្យរញ៉េរ ខ្ញុំ ញ៉ៃ ម្ចាស់ដឹងខុសហើយខ្ញុំម្ចាស់សំតែស្លាប់ប៉ុន្តែមួយរយៈនេះការរឿងផ្លែកក្នុងវាំងសុកកងក៏បាត់ខ្លួនសេលីងជឿជាមួយខ្ញុំម្ចាស់សុកក៏ត្រូវក្អែកធ្វើបាបសេលីងជឿភ័យដល់តែធ្លាក់ខ្លួនឈឺទាស័យផ្សេងក៏នាំគ្នាភ័យខ្លាចគិតថាគ្រប់គ្នាប្រហែលខ្លាចដល់ថ្ងៃសានខ្មោចទ្វារនរកបើកព្រលឹងចេញអុកឡុកព្រះស្នំក៏មិនឲ្យសែនឲ្យស្នំឈិនដូច្នេះទើបអ្នកផ្សេងធ្វើដោយចិត្តឯងមិនបានសុំអនុញ្ញាត យើងខ្លាចអ្នកធ្វើដោយចិត្តឯងមិនមែនអ្នកផ្សេង សូមព្រះរាជទានតប្រមែម្ចាស់សូមព្រះរាជទានតផង បើមិនយល់ដល់នាងនៅជាមួយយើងមកយូរយើងបញ្ជាប្រហារជីវិតនាងហើយយើងប្រាប់ឲ្យដឹងបើចង់ធ្វើខ្លួនឆ្លាតត្រូវគិតថាអាចឆ្លាតជាងយើងទេ ក្នុងវាំងហាមមិនឲ្យសែនខ្ញុំដិតគ្រឿងសែនឲ្យកងមិនបានត្រឹមឲ្យធូបប៉ុណ្ណោះសង្ឃឹមថាកងនឹងបានទទួលនិយាយទៅរឿងនេះខ្ញុំជាដើមហេតុខ្ញុំមិនបន្ទោសអ្នកណាសង្ឃឹមថាព្រលឹងកងនឹងយល់កុំខឹងអ្នកណា តាមពិតបើឆានចង់សំពះស្នំឈិននៅថ្ងៃសានខ្មោចតែមិនប្រយ័ត្នត្រូវស្នំយូដឹងមុនទើបមកសំពះស្នំឈិនពេលនេះស្នំឈិនកុំខឹងអីបើចង់ខឹងក៏ខឹងបើមិនបានជួយផងស្នំឈិនខ្ញុំមិនពាក់ព័ន្ធជាមួយទេបើចង់សងសឹកទៅរកស្នំយូទៅស្នំយូជាអ្នកធ្វើបាបស្នំឈិនខ្ញុំមិនបានធ្វើទេស្នំយូខ្មោចឡងមកទៅស្នំឈិនមកទេជីវិតហើយជឿខ្ញុំម្ចាស់ទៅបិទមាត់វាទៅហើយនាំវាទៅដំណាក់យ៉ុងសូព្រះម៉ែម្ចាស់ជឿខ្ញុំម្ចាស់ទៅ បងកាយមកពីណាអើយស្នំឈិនមកទីជីវិតដែរមានមនុស្សបន្លំធ្វើខ្មោចច្រើនជាង ព្រះស្នំអ្នកណាហ៊ានធ្វើរឿងបែបហ្នឹងតើមានគោលបំណងអ្វីទៅព្រះស្នំ មិញនេះបើមិនបានលឺវានិយាយបើមិញយើងមកមិនទាន់វាច្បាស់ជានិយាយពាក្យមិនគួរនិយាយច្រើនជាងនេះពួកមនុស្សធន់ទៀតប្រើល្បិចកលថោកទៀតមកធ្វើបាបយើងអញ្ចឹងហ៎យើងចង់ដឹងណាស់ថាពួកវាចង់ធ្វើអីទៀត ណែឆាប់ធ្វើខ្មោចមាត់ធំឲ្យរួចញាប់ដៃញាប់ជើងតិចទៅ បងប្រុសទាំងពីរខ្មោចមាត់ធំធ្វើរួចហើយនៅរួចហើយ គ្រប់យ៉ាងត្រូវរួចមុនពេលប្រលប់ណានឹងបានឆាប់បើកមាត់ខ្មោច គ្មានបញ្ហាទេធ្វើការយ៉ាងម៉េចនឹងលាបពណ៌មិនទាន់រួចទៀតដែរ ស្រោតធ្វើឲ្យរួចទៅជិតរួចហើយមកផ្លែតទៀតបានហើយ
ប្រយ័ត្នណាកុំឲ្យកដាស់សានសាមទៀងឡាន់បើពិនិត្យរួចហើយជួយយកទៅទ្វារសិនអូហើយយកទៅទ្វារស៊ីវ៉ាន់ផងស្នំយូយាងមកហើយ ថ្វាយព្រះពរព្រះស្នំ ថ្វាយព្រះពរព្រះមហេសីខ្ញុំម្ចាស់ចូលគាត់យឺតសុំពរិជ្ជទានទោស បងអូនស្រីកុំគួរសំអីអង្គុយមក អូប្រគុណមេម្ចាស់ យើងជាមួយព្រះអង្គស្រូវត្រឡប់មករាជវាំងដើម្បីត្រៀមធ្វើពិធីសែនយប់នេះតែលើថាកើតរឿងផ្លាច់ៗក្នុងរាជវាំងត្រូវហើយរឿងដែលកងកងបាត់ខ្លួនទៅតាមពិតវាយ៉ាងម៉េច កងកងចេញពីវាំងព្រោះរឿងផ្ទាល់ខ្លួនមិនបានរាយការណ៍តាមច្បាប់ទម្លាប់ខ្ញុំម្ចាស់ឲ្យផ្នែករៀបចំពិធីនិងមន្ត្រីទ្វារទាំង9ចេញតាមរកការពិតនៃរឿងនេះវាគ្មានអ្វីប្លែកនោះទេសូមទ្រង់ព្រះតម្រេះមេម្ចាស់ ហើយហេតុអីក៏នាងលើកអាន់ឈៀនឲ្យរៀបការជាមួយនឹងកងកងនាងក៏ដឹងដែរថាអំឡុងពេលបុណ្យសែនខ្មោចមិនគួរមានពិធីមង្គលហើយកងកងក៏បាត់ខ្លួនទៅរឿងនេះជាប្រផ្នូលអាក្រក់បងអូនស្រីយើងថារំសាយមង្គលការសិនទៅកងកងបាត់ខ្លួនជារឿងផ្សេងឲ្យអាន់ឈៀនរៀបការជារឿងផ្សេងយកមកលាយឡំគ្នាមិនបានទេខ្ញុំម្ចាស់នឹងស៊ើបរឿងបាត់ខ្លួនរបស់កងកងកន្លងមកអាន់ឈៀនធ្វើតួនាទីបានល្អជាទីពេញចិត្តសមនឹងឲ្យរង្វាន់ណាឲ្យអាន់ឈៀនរៀបការជារឿងល្អខ្ញុំម្ចាស់មិនឃើញថាជារឿងខាត់បងអ្វីទេមេម្ចាស់តែពេលនេះកងកងបាត់ខ្លួនទៅហើយទោះជារឡលីមិនឃើញក៏ខ្ញុំម្ចាស់ត្រូវរកគូក្រងឲ្យអាន់ឈៀនព្រោះខ្ញុំម្ចាស់សន្យាជាមួយអាន់ឈៀនរួចហើយនិយាយឲ្យលេបសម្ដីយ៉ាងម៉េចបានទៅមេម្ចាស់បងអូនស្រីតែជារឿងអ្វីទៅបើព្រះមហេសីមិនយល់ស្របនឹងរឿងរៀបការបើអញ្ចឹងខ្ញុំម្ចាស់មិនរំខានទេចាំខ្ញុំម្ចាស់ទូលសុំរាជានុញ្ញាតពីព្រះអង្គដោយផ្ទាល់ទឹកតែព្រះស្នំ សូមបរិជ្ជទានទៅគ្រប់គ្នាចង់ធ្វើសត្រូវជាមួយយើងដំបងមានឈីវ៉ាន់ធានធ្វើជាខ្មោចស្នំឈិនមកលងបន្លាចយើងពេលនេះក៏មានព្រះមហេសីចេញមុខជួសនាងទាសីម្នាក់នេះពួកវាការពារគ្នាបានល្អណាស់បានន័យថាជាក្រុមតែមួយចង់កំចាត់យើងក្រាបទូលព្រះស្នំម្ចាស់ទូចអ៊ីងសុំចូលគាល់យើងអារម្មណ៍មិនល្អឲ្យនាងទៅវិញទៅតែម្ចាស់ទូចអ៊ីងប្រាប់ថាជប់រឿងចំណែកនៅដំណាក់ចុងឈុយទើបបញ្ញាក់មកទូថ្វាយស្នំអាយ10តោះអាន់ឈៀនលួចទៅសែននៅអណ្ដូងគូហួរជាធម្មតាអាន់ឈៀនជួយមើលពួកយើងបានយ៉ាងល្អមិនដែលមានចន្លោះទាំងដែលនាងដឹងច្បាប់ហាមសែនជាការផ្ទាល់ខ្លួនប៉ុន្តែនាងលួចធ្វើបែបនេះច្បាស់ជាមានអ្វីមិនខានគឺខ្ញុំម្ចាស់ទ្រាំមើលមិនបានទេទ្រាំឃើញនាងខ្លាចជាបែបនេះមិនបានខ្ញុំម្ចាស់ដឹងថាព្រះស្នំមានធម៌មេត្តាចំពោះមនុស្សទាំង6ដំណាក់ខ្ញុំម្ចាស់ចង់អង្វរព្រះស្នំកុំឲ្យរករឿងកុំឲ្យដាក់ទោសអាន់ឈៀនជួនកាលយើងអាចជួយនាងបានអ៊ីងនាងដឹងទេថាហេតុអីអាន់ឈៀនលួចទៅសែននៅអណ្ដូងស្ងាត់ទាំងយប់ព្រោះអ្វីរឿងនេះខ្ញុំម្ចាស់ក៏មិនជ្រាបខ្ញុំម្ចាស់បានឮតែអាន់ឈៀននិយាយងើពីចម្ងាយប្រាប់ថាខ្លួនឯងជាដើមហេតុនាងមិនចង់ឲ្យកងកើតរឿងអីក៏មិនដឹងព្រះស្នំខ្ញុំម្ចាស់ដឹងថាដែលធ្វើឲ្យព្រះស្នំព្រួយព្រះតីនិងទាសីជារឿងដែលមិនគួរធ្វើតែខ្ញុំម្ចាស់ឃើញព្រះស្នំហៅអាន់ឈៀនចូលកលញឹកញាប់គិតថាព្រះស្នំដូចខ្ញុំម្ចាស់គិតថាអាន់ឈៀនគឺជាមនុស្សល្អទើបខ្ញុំម្ចាស់ចូលកលសុំឲ្យព្រះស្នំជួយដល់នាងបើត្រង់គិតថាខ្ញុំម្ចាស់ឈឺឆ្អែលសូមព្រះស្នំដាក់ទោសខ្ញុំម្ចាស់ម្នាក់ផងក៏បានដែរដាក់ទោសខ្ញុំម្ចាស់ក៏បានដែរព្រះស្នំណាស់ហើយចុះនាងបារម្ភពីយើងហើយចាំសង្កេតរឿងនៅដំណាក់ចុងឈុយជំនួសយើងថានាងឈឺឆ្អាលយ៉ាងម៉េចបានទៅព្រះស្នំបានន័យថាព្រះស្នំនឹងជួយអាន់ឈៀនរឿងនេះយើងដឹងថាគួរធ្វើម៉េចនៅថ្ងៃសែនខ្មោចស្នំទាំង6ដំណាក់គ្រប់គ្នាទៅស៊ីវ៉ាន់ជាមួយព្រះអង្គនាងកុំឈឺឆ្អាលរឿងគេអីយើងទុកនាងជាគ្នាឯងយើងដឹងច្បាស់ថា
នាងបំណងល្អលើយើងដូច្នេះយើងសង្ឃឹមថាបើមានពេលនាងនឹងបានចូលក្បែរព្រះអង្គត្រឡប់ទៅត្រៀមខ្លួនចុះ អរព្រះគុណខ្ញុំម្ចាស់ថ្វាយបង្គំលា ពេលនេះស្រីចង្រៃអាន់ឈៀននៅឯណាសេឡូជឺ អានឈៀន ដំណាក់ចង់ជួយខ្វះกระดาษសាន2ឈុតនៅទីនេះសល់ទេស ល់មកតាមខ្ញុំហ៎ ចា ខ្ញុំមិននាំនាងរត់ ទៅណា បើនាងចង់ជួបលោកយាយត្រូវទៅជាមួយខ្ញុំសានខ្មោចយុគនេះកុំថាតែទាស័យទាំង6ដំណាក់សូម្បីតែទាហាននិងអង្គរៈក៏តាមព្រះអង្គទៅស៊ីវ៉ាន់ថែមទាំងរត់ទាហានមកការពារបន្ថែមទៀតតែយើងត្រូវជៀសវាងកុំទៅតាមទ្វារសិនអូច្រកទ្វារស៊ីហួរយើងច្បាស់ជាអាចចេញទៅបានដូច្នេះយើងកុំខកឱកាសនេះឲ្យសោះព្រោះបើខកមិនងាយនឹងមានឱកាសបែបនេះទៀតទេ បើងដងបាទ ដល់ពេលត្រឡប់ទៅស៊ីវ៉ាន់នឹងចាប់ផ្ដើមពិធីសែនដល់ពេលដុតភ្លើងអុជកំជ្រួចពេលនោះនឹងធ្វើឲ្យទាហានយាមមិនចាប់ភ្លើងយើងឆ្លៀតឱកាសទៅពេលនោះខ្ញុំចាត់ការខាងក្រៅវាំងរួចហើយ អូហុយណាស់ ពេលចេញពីរាជធានីហើយចាំយើងគិតទៀតរកមធ្យោបាយតាមដែលអាចធ្វើបាន កងកង អាន់ឈៀននៅឯណា ទូលព្រះស្នំអាន់ឈៀនមិនមកទេមេម្ចាស់ បងស្រីមានអ្វីមែនទេ គ្មានអ្វីទេ ខ្ញុំទេទីនេះមានតែយើង2នាក់គ្មាននរណាទេកុំខ្លាចអីចាំខ្ញុំទៅមើលផ្លូវឲ្យចុះ ឆាប់ទៅ ឈប់សិនយើងទៅដល់កំផែងបានមិនមែនបានតែអាចរត់រួចនោះទេ កុំបារម្ភអីយប់នេះនឹងមានការដុតភ្លើងនៅស៊ីវ៉ាន់អុជកំជ្រួចគ្រប់គ្នាចាប់អារម្មណ៍តែលើមេឃពេលនោះចាំខ្ញុំនាំនាងរត់គ្មាននរណាចាប់ភ្លើងទេ ទោះខ្ញុំរត់រួចបើគេសើបរឿងនេះបងហ្វុងច្បាស់ជាពិបាក ខ្ញុំមានមធ្យោបាយពេលនេះបារម្ភខ្លួនឯងសិនទៅល្អជាង ជិតដល់ពេលអុជកំជ្រួចហើយឆាប់ទៅត្រៀមខ្លួនទៅ អត់ទេបងហ្វុង ប្រាប់ឲ្យថាមិនអីទេខ្ញុំសន្យាហើយថាខ្ញុំនឹងជួយនាងខ្ញុំមិនខ្លាចពិបាកទេ មិនមែនថាលើការខ្លាចតែខ្ញុំមិនត្រូវការ គាត់ខ្លាចពីបាងគាត់មិនជួយនាងទេគាត់ធ្វើដល់ថ្នាក់នេះហើយអ្នកនាងនៅមិនទាន់យល់ទៀតតាមមែនទេគាត់ស្រឡាញ់អ្នកនាងដឹងដែរទេ ឯងនិយាយស្អីឆាប់ទៅមើលផ្លូវទៅឲ្យឆាប់ឡើងសុំទោស លោកបងហ្វុងតាមពិតទៅខ្ញុំដឹងថាបងគិតយ៉ាងម៉េចព្រោះអញ្ចឹងហើយទើបខ្ញុំមិនចង់ឲ្យបងពិបាក លោកម្ចាស់ឆៅ ខ្ញុំដឹងថាវាមិនសមព្រោះអញ្ចឹងហើយខ្ញុំយកពីភាពពិបាកដែលគ្មានកំហុសដូច្នេះយើងកុំទៅដល់អីសង្ឃឹមថាបងនឹងមិនកើតទុកព្រោះខ្ញុំទៀតឲ្យខ្ញុំប្រកល់ខ្លួនទៅ មិនបានទេបែបនេះមិនខុសពីសម្រាប់ខ្លួនខ្ញុំជាអ្នកសម្លាប់មិនក៏ត្រូវធ្វើបែបនេះ បងសម្លាប់ក៏ព្រោះតែខ្ញុំទោះខ្ញុំកិច្ចផាត់ពីស្លាប់តែខ្ញុំក៏នៅមិនបានសុខរត់តែធ្វើខ្ញុំវេទនា ឲ្យ ចិត្ត តែផុតពីស្លាប់វេទនាក៏មិនអីដែរ ខ្ញុំគិតមកច្បាស់ហើយស្លាប់ម្នាក់ឯងល្អជាងស្លាប់ពីរនាក់បងហ្វុងខ្ញុំផ្ញើបងជួយមើលលោកយាយផងបងធ្វើប៉ុណ្ណឹងខ្ញុំក៏អស់ចិត្តហើយ អានឈៀនគិតចង់រត់ទេចាប់ខ្លួនគេភ្លាម
វីវ៉យយ៉ាងម៉េចខាងក្រៅមានគ្រោងឆ្អឹងមួយទៀតគ្រោងឆ្អឹងហ៎មែនហើយឆាប់យកឡើងមក មិនស្មានថានាងសាហាវជាងខ្លាញីទៅទៀតយើងមើលរំលងនាងពេលនេះរកឃើញសាកសពកុងកុងនឹងឆៅចំណានហើយផតតាំងនឹងមុខនាងមានអីចង់ដោះសារ រឿងទាំងអស់កើតពីខ្ញុំម្ចាស់ជាកំហុសខ្ញុំម្ចាស់ម្នាក់ឯងសូមទ្រង់ដាក់ទោសចុះ នាងប្រហែលមិនល្ងងទទួលកំហុសតែម្នាក់ឯងទេហ៎ មិននេះលបងវងហាមខ្ញុំមិនអាចរត់ចេញទៅរាជវាំងព្រះស្នំកុំយកច្រឡំ ធំណាស់យើងគ្មានពេលមកខ្វល់ជាមួយរឿងរបស់ទាហានយាមម្នាក់នឹងទេយើងចង់ដឹងត្រឹមថាគ្នារបស់ឈីវ៉ាន់ធានមានអ្នកណានៅក្នុងដំណាក់ចុងឈុយហើយចាំឱកាសចាត់ការយើងយើងមើលមនុស្សខុសហើយនាងមិនត្រឹមតែមិនឆ្លាតថែមទាំងល្ងងខ្លៅបំផុតទៀតនាងគិតថាព្រមទទួលទោសធ្វើឲ្យផែនដីនេះល្អស្អាតមែនទេយើងខ្លាចថាអ្នកដែលនាងការពារនាងត្រូវស្លាប់ដោយសារភាពរឹងរូសរបស់នាងការសម្លាប់មនុស្សក្នុងរាជវាំងមិនត្រឹមតែមានទោសប្រហារជីវិតថែមទាំងធ្វើឲ្យសាច់ញាតិត្រូវស្លាប់ទាំងពូជផងដែរ កុំអីព្រះស្នំដល់ឡើងនិយាយខ្ញុំម្ចាស់តែគាត់អាយុច្រើនហើយថែមទាំងមិនសូវស្រួលរឿងការឡើងពីខ្ញុំម្ចាស់ទទួលខុសត្រូវដល់ឡើងនិយាយខ្ញុំម្ចាស់ទៅព្រះស្នំ ដោះលែងយាយនាងបានឬអត់មិនមែនស្ថិតលើយើងតែស្ថិតក្នុងកណ្ដាប់ដៃនាងព្រះស្នំព្រះមហេសីជើងមក 默默中你我一息間錯摸，終因結果，然後萬劫不復，明明滅目光交錯，苦海點猛火，是你閃身路過，竟勾引着我。為你犧牲已注定，此生染絕症，嘗盡你的砒霜要我命，連累我眼睛掛念有聲，輪迴在生生死死感情才盡興，可笑愛情為殉情。大半生淪落至此，不過為證明短促泡沫。